ហើយលោកស្រីធីមវិចារណនឹងក៏ដូចជាជឿនអង្គរានៅបារាំងបានលេចមុខទំលៃរឿងប៉ុតពពាន់ជាមួយនឹងករណីដែលគាត់ធ្លាប់រ่วมរបបជាមួយគ្នាបងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងសាក់សីបានចេញមកជាបន្តបន្តមកយងទៅតាមកិច្ចសម្ភារជាមួយនឹងលោកតាំងច័ន្ទថានៅក្នុងពេលថ្មីថ្មីនេះដោយជាមួយនឹងអមស្រីម្នាក់ ដោយសមមិនបង្ហាញមកដែលនៅប្រទេសបារាំងដែលលោកអ៊ំបានអះអាងថាគឺនៅក្នុងនោះផងដែរលោកអ៊ំបានស្គាល់ធីមវិចារណាឡើងច្បាស់ជាមួយនឹងជឿនអង្គេរ៉ាតាមការបើក២ឆ្នាំនឹងធ្លាប់រួមរបាំនឹងហាត់របាំជាមួយនឹងគ្នាករណីដែលការលើកឡើងរបស់អ៊ំស្រីនោះដែលអ៊ំបានលើកឡើងថាអ៊ំឈ្មោះអាម៉ៅ ឬក៏ហៅថាយីម៉ៅដែលលោកអ៊ំហ្នឹងឯងបានទៅនៅប្រទេសប្រាំងអរយុបពេលជិះចរានឆ្នាំទៅហើយជាង40ឆ្នាំទៅហើយនឹងមិនត្រឹមតែប៉ុណ្ណោះអ៊ំស្រីបានបញ្ជាក់បន្ថែមទៀតថា ចំពោះអង្គរានឹងក៏ដូចជាវិចារណានឹងគឺសុតសឹងតែកជាមិត្តភ័ក្ដិជាមួយនឹងគ្នាទេហើយនឹងមិនត្រឹមតែប៉ណោះធ្លាប់ឆ្លោះគ្នាដណ្ដើមលកតាសិនស៊ីសមុទ្រថែមទៀតនៅក្នុងនោះផងដែរបើយើងទៅតាមការបញ្ជាក់របស់អ៊ំស្រីនៅពេលដែលអ៊ំណាហាត់លបំនៅក្នុងអំឡុងដែលអ៊ំមានអាយុពី13ទៅ14ឆ្នាំហើយនៅក្នុងនោះផងដែរដែលលោកអ៊ំហ្នឹងឯងនឹងក៏ដូចជាមិត្តភ័ក្ដិទាំងអស់មានអាយុប្រហាក់ប្រហែលគ្នាដោយនៅក្នុងនោះផងដែរលោកអ៊ំបានបញ្ជាក់ផងដែរ ករណីនេះគឺជារឿងមួយដែលអ៊ំបានដឹងច្បាស់ហើយដំណើរដើមរឿងគឺវាបែបនេះដោយចំណុចកម្ពុជាប្រចាំមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតលោកតាំងចន្ទថា dialog បានធ្វើការសម្ភាសជាមួយនឹងសាកសីឈ្មោះបន្តបន្ទាប់សាកសីខ្លះស្គាល់តែឈ្មោះវិចារាតែមិនស្គាល់ធីមវិចារាទេតែស្រាប់តែមានសាកសីចំក្រោយនេះដែលនៅប្រទេសបារាំងដែលគាត់អះអាងថាគាត់ស្គាល់ឈ្មោះធីមវិចារាគឺជាមិត្តភ័ក្ដិរបស់គាត់រួមចំនួនហັດរបាំជាមួយគ្នាឬហៅថាហាត់លខោនពីមុនសម័យនេះគេហៅថារបាំប្រារីជត្រដើម្បីសម្រាប់ធ្វើការរួមថ្វាយចំពោះព្រះមហាក្សត្រនិងក៏ដូចជាមហាក្សត្រយានីនៅក្នុងនោះផង ដែលទទួលបានប្រាក់ខែតាមទីផងពពាន់ជាមួយនឹងរឿងនេះផងដែរក្រោយពេលដែលហាត់ចប់អររយៈពេលជាច្រើនឆ្នាំក្រោយមកអ៊ំក៏មានស្វាមីមានក្រុមគ្រួសារមានកូនក៏ស្រាប់តែត្រូវបានខាងព្រះបរមរាជវាំងគឺហៅឲ្យទៅវិញដើម្បីធ្វើជាគ្រូបង្ហាត់របំនៅក្នុងនោះផងដែរអ៊ំស្រីនឹងក៏បានដឹងអំពីតំណៈតំណងរាជវាំងអ្នកស្រីវិចារាជាមួយនឹងលោកតាស៊ុនស៊ីសមុទ្រដែលអ៊ំហៅថាលោកស៊ុនស៊ីសមុទ្រ និងមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងសកម្មភាពទាំងនេះនៅពេលដែលអ៊ំស្រីលើកឡើងបែបនេះហើយយើងងាកមកមើលហ្វេនហ្វេនមួយចំនួនដែលគ្រប់ត្រួតលោកបឺតសម្ដែងលោកបានលើកឡើងថានៅចាំអីទៀតឥឡូវនេះគឺសាក់សីមានគ្រប់គ្រាន់ហើយ មិនចាំបាច់ផោតាំងក៏បានអាចទទួលយកបានហើយនឹងแฟนแฟนខ្លះក៏លើកឡើងថាគឺលោកប៊ឺតសម្ដេចពតជាកូនរបស់លោកតាស៊ិនស៊ីសមុទ្រកតពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះការបង្ហាញរបស់សាកសីជាបន្តបន្តថាប៊ឺតសម្ដេចពតជាកូនរបស់លោកតាស៊ិនស៊ីសមុទ្រព្រោះវិចារណាមានមែនយ៉ាងណាក៏ដោយក៏មានបងប្អូនខ្លះទៀតលើកឡើងថា ចំពោះក្រុមអ្នកស្រែជ្រឿខ្លាបង្កាច់បង្ខូចតែបឺតសម្រេចជាមនុស្សម្នាក់ល្អតាមកាពិតបឺតសម្រេចជាមនុស្សល្អណាស់នឹងខ្លះទៀតក៏បានលើកឡើងថាມັນចាំបាច់ផោះតាំងអីទីពីព្រោះថាសាក់ស័យមានចំណានហើយដែលដឹងលឺរឿងនេះ ប៉ុន្តែក៏មានបងប្អូនខ្លះបានតបទៅវិញថាសាស័យមានច្រើនក៏ពិតដែរតែសាស័យទាំងអស់ subset តែមិនហ៊ានធ្វើលិខិតទនីអះអាងប្តុតមេដៃទទួលស្គាល់ថាលោកប៊ុតសម្ដេចជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រទេក្រៅតែពីការនិយាយតតគ្នាក្រាន់តែនិយាយគេអាចនិយាយទាញទៅឆ្វេងក៏បានទៅឆ្ដាំក៏បានដែរយ៉ាងណាក៏ដោយការនិយាយគឺអាចបង្កឲ្យមានការនិយាយផ្សេងផ្សេងគ្នាបានតាមអង្គើចិន តែភៀពពុតប្រកាសជាក់ស្ដែងមានតែលោកតាស៊ុនស៊ីសមុទ្រនឹងវិចារតែប៉ុណ្ណោះទៅដល់រឿងនេះច្បាស់នៅក្នុងនោះផងដែរក៏មានแฟนแฟนคลับទៀតលើកឡើងថាគឺគ្រប់ត្រូលលោកបឺតសម្រាប់100%ជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រក្លះទៀតក៏លើកឡើងថាគ្រប់ត្រូលតារាលោកបឺតសម្រាប់ជាតារាចម្រៀងតែมันគ្រប់ត្រូលលោកបឺតសម្រាប់ជាកូនរបស់អត្រិកសម្លេងមាសស៊ុនស៊ីសមុទ្រពីព្រោះថាអត្រិកសម្លេងមាសស៊ុនស៊ីសមុទ្រគ្មានពេលទេមានពេលឯណា 31ថ្ងៃមួយថ្ងៃថតឲ្យគឺស្ទើតែគ្រប់ផលិតកម្មជាអ្នកលក់សម្លេងយ៉ាងពិតប្រាកដចេះលេយមីយូឡុងផងនិងមិនត្រឹមតែបំណងជាកអ្វីនិពន្ធផងឲ្យមិនត្រឹមតែបំណងមួយថ្ងៃមួយថ្ងៃត្រូវហាត់សមច្រៀងផងឲ្យគ្រប់ផលិតកម្មឲ្យមិនត្រឹមតែបំណងទេគាត់ត្រូវតែមានពេលវិលឯណាទៅដោះស្រាយរោគស្រីនោះយើងមានតែរងចាំមើលទាំងអស់គ្នាគ្រប់ភាគីពាក់ពន្ធដូចដំណើរព័ត៌មាននេះមានប៉ុណ្ណឹង អ្នកបាទទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទ ਿਤ សូម Subscribe និង Like